now we have 24 ក្រុមហ៊ុនដែលយើងត្រូវចាប់ឆ្នោតអញ្ចឹងវិសុទ្ធគាត់នៅខាងកតាអែគាត់នឹងចាប់យកមួយសិនបន្ទាប់មកយើងនឹងផ្ដល់ឱកាសឲ្យខាងសាកូណានិងអាមារីដើម្បីចាប់យកមួយដែរម្នាក់មួយម្នាក់មួយណាអញ្ចឹងក្នុងចំណោម24ក្រុមហ៊ុនហ្នឹងគឺនៅក្នុងហ្នឹងមានអ្វីដែលយើងមានលក់បានស្រាប់ហើយអូខេអញ្ចឹងអាចវិសុទ្ធអាចចាប់យកមួយអូខេ1 2 3បាទអាច start សំណបាទអូខេអមអលអមអលបាទ1 2 plus អូខេអញ្ចឹងចុច start ខាងសាកណាមួយទៅចុច start ទៅនឹងឲ្យ start ថ្មីហ្នឹងចុច stop ណា2 world travel អូខេ congratulations and we have two more អូខេBase World Travel. Okay. And okay, one more from Sakona. Minglang. Yeah, Minglang Group. Okay. Thank you.